សួស្តីលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយវ៉ាសំណប់លោកអុកញ៉ាមុងរុទ្ធីថាគ្មានអ្វីត្រូវបកស្រាយចំពោះ Global Witness ដែលអំពាវនាវឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើអុកញ៉ាកម្ពុជា4រូបគណៈបញ្ញយោបាយមួយចំនួនប្រកាសចុះជួយជនរងគ្រោះដោយសារតែចំនួនទឹកភ្លៀងក្រោយការឃោសនាគណៈបកស្ថានភាពចំនួនទឹកនៅស្ទឹងព្រៃថ្នោតបានចាប់ផ្ដើមឲ្យស្រកចុះខណៈដែលអាជ្ញាធរបានអះអាងថាស្ថានភាពទឹកចំនួននៅកម្ពុជាអាចគ្រប់គ្រងបានវិញហើយនៅប្រទេសសិង្ហបុរីក្រុមចៅព័ត៌មានវិទ្យាចូលលួចទិន្នន័យសុខភាពរបស់នាយករដ្ឋមន្ត្រីនិងពលរដ្ឋជាង1លានកន្លះលោកវូស៊ឺសៀនថាចិនប្រកាន់យកនៅគោលការណ៍មិនជឿជ្រែកកិច្ចការផ្ទៃក្នុងនៃប្រទេសដទៃ RFIអុកញ៉ាល្បីឈ្មោះម្នាក់ក្នុងចំណោម4នាក់បានអះអាងថាលោកគ្មានអ្វីត្រូវបកស្រាយឬក៏ឆ្លើយតបទៅនឹងអង្គការ Global Witness ដែលបំពេញនាវឲ្យដែលបានអំពាវនាវកាលពីថ្ងៃម្សិលមិញឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើអុកញ៉ាក្រាក់ចំនួន4នាក់នៅក្នុងប្រទេសកម្ពុជានោះទេនេះគឺជាការលើកឡើងរបស់លោកអុកញ៉ាមុងរិទ្ធីដែលត្រូវបានអង្គការ Global Witness ចោទប្រកាន់ថាបានដើរតួនាទីសំខាន់ក្នុងការកេងបន្លំនយោបាយនិងសេដ្ឋកិច្ចកម្ពុជាដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននឹងធ្វើឲ្យគណៈបកប្រជាជនកម្ពុជាបន្តក្តោបក្តាប់អំណាចទាំងស្រុងយើងស្ដាប់សេចក្តីរាយការណ៍របស់អឹងមុនហនឆ្លើយតបតាមទូរស័ព្ទជាមួយវិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃសៅរ៍នេះលោកអុកញ៉ាមុងរិទ្ធីបានថ្លែងថាលោកគ្មានអ្វីបកស្រាយឆ្លើយតបទៅនឹងអង្គការ Global Witness នេះទេក៏ប៉ុន្តែលោកបានចាប់អារម្មណ៍ត្រង់អង្គការឃ្លាំមើលបរិស្ថានពិភពលោកមួយនេះបានចោទប្រកាន់ថាលោកបានកាប់បំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាត្រង់ចំណុចនេះលោកអុកញ៉ាមុងរិទ្ធីបានចំអកទៅវិញថាលោកមិនដឹងថាលោកបានកាប់បំផ្លាញព្រៃឈើនៅកម្ពុជាត្រង់កន្លែងណាទេគឺមានតែដាំដើមឈើក្នុងមួយឆ្នាំប្រហែល 10000 ដើមចំពោះការចោទប្រកាន់ថាលោកអុកញ៉ាមុងរិទ្ធីបានបូមខ្សាច់ដែរនោះលោកមុងរិទ្ធីបានទទួលស្គាល់ថាលោកពិតជាបានបូមខ្សាច់មែនតែថាបើមិនអោយបូមខ្សាច់តើកប៉ាល់ចូលមុខកំពង់ផែដែលលោកសាងសង់នោះបានយ៉ាងដូចម្តេចសូមបញ្ជាក់ថាអង្គការ Global Witness កាលពីថ្ងៃសុក្របានអំពាវនាវឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើអុកញ៉ានៅកម្ពុជាចំនួន4នាក់ដែលអង្គការនេះចាត់ទុកថាបានដើរតួនាទីសំខាន់ក្នុងការកេងបន្លំនយោបាយនិងសេដ្ឋកិច្ចកម្ពុជាដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននិងធ្វើឲ្យគណបកប្រជាជនកម្ពុជាបន្តក្តោបក្តាប់អំណាចបានទាំងស្រុងអុកញ៉ាក្រាក់ទាំង4នាក់នោះគឺមាន3នាក់ជាសមាជិកព្រឹទ្ធសភាគណៈបកប្រជាជនកម្ពុជាគឺលោកអុកញ៉ាមុងរិទ្ធីលោកអុកញ៉ាលីយ៉ុងផាត់និងលោកអុកញ៉ាឡៅមិញខិនចំណែកអុកញ៉ាម្នាក់ទៀតដែលស្ថិតក្រោមការចោទប្រកាន់របស់អង្គការ Global Witness ដែរនោះគឺលោកអុកញ៉ាទ្រីភិបគួរកត់សម្គាល់ថាសំណើរបស់អង្គការ Global Witness នៅពេលនេះធ្វើឡើងស្របពេលដែលសហរដ្ឋអាមេរិកកំពុងតែពិចារណាដាក់ទណ្ឌកម្មលើមន្ត្រីកម្ពុជាមួយចំនួនទាក់ទងនឹងការធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យនិងមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសកម្ពុជាភ្ជាប់បញ្ហាគ្រោះទឹកជំនន់និងការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាវិញគណៈបញ្ញយោបាយតូចមួយចំនួនបានប្រកាសផ្តល់ជំនួយផ្នែកមនុស្សធម៌ដល់ជនរងគ្រោះដោយសារតែចំនួនទឹកភ្លៀងនៅតាមខេត្តមួយចំនួនដោយមិនបានផ្សារភ្ជាប់ទៅនឹងការឃោសនាពីគោលនយោបាយរបស់គណៈបកនោះឡើយតាមរយៈសកម្មភាពនេះមន្ត្រីគជបបានអះអាងថាគណៈបញ្ញយោបាយត្រូវបែងចែកឲ្យបានច្បាស់ចំពោះការផ្តល់អំណោយនោះថាធ្វើឡើងនៅក្នុងសកម្មភាពមនុស្សធម៌មិនមែនជាការទិញស្លឹកត្នោតយើងស្ដាប់សេចក្តីរាយការណ៍របស់អេងកំហុងប្រធានគណៈបកខ្មែរក្រោកលោកសុកសុវណ្ណវឌ្ឍនាសាបងបានអះអាងថាក្រោយបញ្ចប់ការឃោសនានៅក្នុងខេត្តកំពង់ស្ពឺជាទីដែលរងគ្រោះខ្លាំងដោយសារទឹកជំនន់គណៈបកលោកនឹងធ្វើការចែកអំណោយជាស្បៀងទៅកាន់ពលរដ្ឋរងគ្រោះនៅក្នុងនាមជាខ្មែរដូចគ្នាបើតាមលោកសុកសុវណ្ណវឌ្ឍនាសាបងរូបលោកនឹងដោះមួកនឹងអាវប៉ាក់ចេញដើម្បីផ្ដល់អំណោយទៅពលរដ្ឋសកម្មភាពនេះត្រូវបានលោកប្រធានគណៈបកខ្មែរក្រោកអះអាងថាធ្វើឡើងមិនមែនដើម្បីបដូរយកសន្លឹកឆ្នោតពីប្រជាប្រដ្ឋនោះទេនេះបើតាមប្រធានគណៈបកខ្មែរក្រោកដោយឡែកសកម្មភាពផ្ដល់អំណោយរបស់គណៈបកយុវជនកម្ពុជាវិញត្រូវបានទប់ស្កាត់ដោយអាជ្ញាធរខេត្តកំពង់ស្ពឺក្រោមហេតុផលថាផ្ទុយពីច្បាប់បោះឆ្នោតប្រឈមបញ្ហានេះគណៈបកយុវជនកម្ពុជាក៏សម្រេចចិត្តលើកពេលផ្ដល់អំណោយមនុស្សធម៌នេះទៅក្រោយការបោះឆ្នោតវិញប៉ុន្តែគណៈបកយុវជនកម្ពុជាបដិសេធថាការផ្ដល់អំណោយរបស់គណៈបកលោកមិនមែនជាការទិញទឹកចិត្តឡើយដែលគ្រាន់តែជាសកម្មភាពមនុស្សធ
ធម៌ជួយជនរងគ្រោះព្រោះទឹកជំនន់តែប៉ុណ្ណោះនេះបើតាមការបញ្ជាក់របស់លោកឈុំចន្ទថនអគ្គលេខាធិការគណៈបកយុវជនកម្ពុជាប៉ុន្តែអីយ៉ាងណាក៏ដោយប្រធានគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចលោកហ៊ុនរីកចម្រើនចាត់ទុកថាការជួយសង្គ្រោះពលរដ្ឋរងគ្រោះដោយសារទឹកជំនន់គឺជាកាតព្វកិច្ចរបស់រដ្ឋាភិបាលទេការផ្ដល់អំណោយជួយសង្គ្រោះជនរងគ្រោះដោយសារទឹកជំនន់ត្រូវបានលោកហ៊ុនរីកចម្រើនចាត់ទុកថាសកម្មភាពនេះធ្វើឡើងនៅក្នុងគោលបំណងចង់បានការគាំទ្រពីពលរដ្ឋតែប៉ុណ្ណោះផ្អែកតាមសភាពការរងគ្រោះគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចសម្រាប់ផ្អាកការឃោសនានៅតំបន់លិចទឹកតែបន្តចែកខិត្តប័ណ្ណបកនៅខេត្តកណ្ដាលជុំវិញសកម្មភាពនៃការផ្ដល់អំណោយបូករួមនឹងដំណើរការឃោសនានេះក៏ច្បងស្នើឲ្យបណ្ដាគណៈបញ្ញយោបាយបែងចែកឲ្យដាច់រវាងការទិញទឹកចិត្តនិងសកម្មភាពមនុស្សធម៌លោកសោមសូរីណាអគ្គលេខាធិការរងកោច្បងបានគូបញ្ជាក់ថាប្រសិនអំណោយធ្វើឡើងដោយការភ្ជាប់នឹងការអំពាវនាវឲ្យពលរដ្ឋបោះឆ្នោតជូននោះវានឹងក្លាយជារឿងខុសច្បាប់ប៉ុន្តែបើគ្រាន់តែជាជំនឿមនុស្សធម៌លោកសោមសូរីណាអំពាវនាវឲ្យអាជ្ញាធរជួយសម្របសម្រួលតាមលទ្ធភាពជាក់ស្ដែងតែទន្ទឹមនឹងការបោះឆ្នោតដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបការពីរសៀលថ្ងៃទី20កក្កដាម្សិលមិញនេះបានចេញសេចក្តីណែនាំ3ចំណុចបញ្ជាក់បន្ថែមដល់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលមិនបានចុះឈ្មោះជាអ្នកសង្កេតការណ៍ចូលរួមសង្កេតការបោះឆ្នោតនៅកម្ពុជាជាការបញ្ជាក់តាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រគឺមិនអនុញ្ញាតឲ្យអង្គការសមាគមដែលមិនបានចុះឈ្មោះសង្កេតការណ៍ធ្វើសកម្មភាពបំពេញការងារនិងចេញសេចក្តីថ្លែងការណ៍នានាដើម្បីវិយតម្លៃលើការបោះឆ្នោតនៅកម្ពុជាឡើយយើងស្ដាប់ស៊ូសុភីរីសេចក្តីណែនាំ3ចំណុចបានបញ្ជាក់ថាសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលបានស្នើសុំចូលរួមសង្កេតការបោះឆ្នោតដែលត្រូវបានទទួលស្គាល់ដោយកោជបមានសិទ្ធិបំពេញការងារសង្កេតការណ៍និងចេញសេចក្តីថ្លែងការណ៍វិយតម្លៃលើការបោះឆ្នោតបានហើយអ្នកសង្កេតការណ៍ទាំងអស់ត្រូវចាំបាច់ពាក់ប័ណ្ណសម្គាល់ដែលកោជបផ្ដល់ជូនក្នុងពេលចុះបំពេញបេសកកម្មប៉ុន្តែសម្រាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលមិនបានសុំចុះឈ្មោះជាអ្នកសង្កេតការណ៍ទេមិនអាចធ្វើសកម្មភាពបំពេញការងារនិងចេញសេចក្តីថ្លែងការណ៍នានាដែលអាចសន្និដ្ឋានបានថាជាការវិយតម្លៃលើការបោះឆ្នោតបានឡើយតាមកោជបសេចក្តីណែនាំនេះគឺអនុលោមតាមមាត្រា10មាត្រា11មាត្រា12និងមាត្រា13នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រមាត្រាទាំង4នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលមានចែងច្បាស់ពីរបៀបវារៈសម្រាប់អង្គការសមាគមមិនមែនរដ្ឋាភិបាលដែលចង់ចូលរួមជាសាក្សីសម្រាប់ដំណើរការបោះឆ្នោតជាមួយគ្នានេះលោកកនសវាងមន្ត្រីផ្នែកទំនាក់ទំនងនៃអង្គការ Khmer បានទទួលស្គាល់សេចក្តីណែនាំនេះហើយបញ្ជាក់ថាអង្គការ Khmer ដែលមិនបានចុះឈ្មោះដាក់អ្នកសង្កេតការណ៍សម្រាប់ការបោះឆ្នោតនាពេលខាងមុខនឹងធ្វើតាមព្រោះថានេះគឺស្របតាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក៏ប៉ុន្តែលោកកនសវាងបន្ថែមថាអង្គការរបស់លោកនឹងចេញសេចក្តីថ្លែងការណ៍ក្នុងករណីដែលមានការបំពានលើសិទ្ធិសេរីភាពនិងឆន្ទៈរបស់ប្រជាពលរដ្ឋព្រោះថានេះជាករណីទូទៅដែលមិនប៉ះពាល់ដល់ច្បាប់ស្តីពីការបោះឆ្នោតនោះទេសូមរំលឹកជូនថាមានអង្គការសមាគមធំៗចំនួន3បានប្រកាសមិនចូលរួមសង្កេតការណ៍ក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នាពេលខាងមុខខណៈអវត្តមានអតីតគណៈបកសង្គ្រោះជាតិដែលធ្លាប់ជាបកប្រឆាំងដ៏ធំមួយក្នុងប្រទេសកម្ពុជាអង្គការទាំង3នោះរួមមានគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ហៅកាត់ថា Khmer គណៈកម្មាធិការអព្យាក្រឹតនិងយុត្តិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថា NECFIC និងអង្គការដំឡាភិបកម្ពុជាតាមអង្គការទាំង3មូលហេតុនៃអវត្តមានរបស់ពួកគេជាលើកដំបូងតាំងពីឆ្នាំ1998នេះដោយសារមានការបារម្ភពីសុវត្ថិភាពក្រោយពីការបិទបន្ទប់ស្ថានភាពសម្រាប់ឃ្លាំមើលការបោះឆ្នោតនិងថាការបោះឆ្នោតជាតិខាងមុខនេះនឹងធ្វើឡើងដោយមិនមានការប្រកួតប្រជែងគ្នាខ្លាំងៗនោះទេគួរជំរាបជូនដែរថាគិតត្រឹមថ្ងៃទី16ខែកក្កដាឆ្នាំ2018កោជបបានសម្រេចអនុញ្ញាតឲ្យមានអ្នកសង្កេតការណ៍ជាតិនៃសមាគមអង្គការមិនមែនរដ្ឋាភិបាលប្រមាណ 78,000 នាក់មកពី107ស្ថាប័នចូលរួមសង្កេតការណ៍ការបោះឆ្នោតការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នឹងប្រព្រឹត្តទៅតែមួយថ្ងៃគត់គឺនៅថ្ងៃអាទិត្យទី29កក្កដាចាប់ពីវេលាម៉ោង7ព្រឹកដល់ម៉ោង3រសៀលនេះគឺជាការបញ្ជាក់ជាថ្មីរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនៅរសៀលថ្ងៃសុក្រទី20កក្កដាម្សិលមិញនេះបន្ទាប់ពីមានពាក្យចចាមអារ៉ាមបានលើកឡើងថាការបោះឆ្នោតនឹងធ្វើឡើងរយៈពេល3ថ្ងៃប៉ុន្តែកោជបបានព្រមានដែរថាការផ្សព្វផ្សាយខុសពីកាលប្រឆេទនិងពេលវេលាកំណត់ដោយកោជបព្រមទាំងការប្រើប្រាស់មធ្យោបាយទុច្ច
ចរិតនាំឲ្យភ័ន្តច្រឡំនិងបាត់ទំនុកចិត្តលើការបោះឆ្នោតគឺជាទង្វើខុសច្បាប់ដែលសកម្មភាពនេះត្រូវប្រឈមនឹងការផាកពិន័យជាប្រាក់ពី5លានរៀលដល់20លានរៀលស្របតាមមាត្រា142នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដោយមិនទាន់ពិកិត្តពីទោសទណ្ឌព្រហ្មទណ្ឌផ្សេងៗទៀតតែទៅនឹងការបោះឆ្នោតដែរគិតត្រឹមរយៈពេល14ថ្ងៃនៃយុទ្ធនាការឃោសនាបោះឆ្នោតដំណើរការបានប្រព្រឹត្តទៅដោយរលូននិងគ្មានអំពើហិង្សានោះឡើយនេះបើយោងតាមការប្រកាសព័ត៌មានរបស់គូជបោគិតត្រឹមថ្ងៃទី20ខែកក្កដាម្សិលមិញនេះប៉ុន្តែក្នុងរយៈពេល14ថ្ងៃនេះគូជបោបានទទួលពាក្យបណ្ដឹងចំនួន14ក្នុងនោះមានពាក្យបណ្ដឹងចំនួន9ករណីត្រូវបានដោះស្រាយរួចរាល់ចំណែកបណ្ដឹងដែលសេសសល់ផ្សេងទៀតគូជបោកំពុងតែដោះស្រាយនិយាយអំពីស្ថានភាពទឹកជំនន់នៅក្នុងប្រទេសកម្ពុជាវិញគិតត្រឹមព្រឹកថ្ងៃសៅរ៍នេះស្ថានភាពទឹកជំនន់នៅស្ទឹងព្រែកត្នោតបានចាប់ផ្ដើមស្រកចុះខណៈដែលអាជ្ញាធរបានអះអាងថាស្ថានភាពទឹកជំនន់ដោយទឹកភ្លៀងនៅកម្ពុជាអាចគ្រប់គ្រងបានវិញហើយនេះបើតាមការបញ្ជាក់ពីលោកច័ន្ទយុធានាយកខណ្ឌកាឡៃនិងជាអ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនិយមដែលកំពុងប្រចាំការនៅលើទំនប់សណ្ដោស្ទឹងព្រែកត្នោតដែលបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ RFI នៅព្រឹកមិញនេះលោកច័ន្ទយុធាមកដល់ខណៈនេះខ្ញុំអាចមានសុទិដ្ឋិនិយមថាស្ថានភាពបានធូរស្រាលបើយើងប្រៀបធៀបជាមួយនឹងកាលពីម៉ោង4ជាភ្លឺនេះដែលទឹកឈានដល់កម្រិតតែប៉ុណ្ណាអញ្ចឹងទេដល់ពេលនេះទឹកចាប់ផ្ដើមស្រកហើយស្រកទាំងផ្នែកខាងក្រោមក៏ដូចជានៅទំនប់កំពង់ទួល7មករាទំនប់7មករានេះក៏បានស្រកដែរហើយក្រោមផ្នែកខាងក្រោមទំនប់7មករានេះទឹកចាប់ផ្ដើមស្រកជាបន្តបណ្ដាខាងនៅគៀកនឹងទំនប់នេះអាចស្រកចូលពីទឹកកន្លះទៅ3ទឹកហើយទៅខាងក្រោមហ្នឹងក៏វាស្រកបន្តគ្នាកន្លែងខ្លះបានទឹកកន្លះហើយអញ្ចឹងទេស្ថានភាពនិយាយជារួមថាស្ថានភាពបានធូរស្រាលហើយទឹកដែលខ្ញុំបញ្ជាក់ជូនអំបញ្ញមិញថាកាលពីម៉ោង4វាហៀនៅលើអានេះហើយទំនប់សណ្ដោស្ទឹងខ្នងទំនប់សណ្ដោនេះឥឡូវនេះគឺថាបានលែងហៀលើហើយបាទអាដាមដោយឡែកអាដាមអាចនិយាយជារួមបានទេថាស្ថានភាពទឹកជំនន់នៅក្នុងប្រទេសកម្ពុជានៅទូទាំងប្រទេសនៅពេលបច្ចុប្បន្ននេះតើបានធូរស្រាលហើយនៅឬក៏នៅតំបន់មួយចំនួននៅតែបន្តធ្ងន់ធ្ងរនៅឡើយអាដាមបាននិយាយជាសរុបជាសភាពការជំនន់ជារួមគឺបានធូរស្រាលយើងថាចុងក្រោយគេគឺព្រែកស្រែអំបិលប៉ុន្តែឥឡូវនេះចំណុចស្រែអំបិលចំណុចផ្សារហ្នឹងដែលកន្លែងដែលលេខលុបខ្លាំងទឹកបានស្រកចុះបានចាប់ផ្ដើមស្រកចុះដែរហើយបាទពីផ្នែកខាងលើហ្នឹងគឺស្រកច្រើនហើយមកដល់វាស្រកមកដល់ផ្នែកខាងក្រោមពីម្សិលមិញនេះរៀងងើបបន្តិចប៉ុន្តែព្រឹកនេះគឺចាប់ផ្ដើមស្រកហើយអញ្ចឹងគឺតំបន់នោះគឺគៀកសមុទ្រផងការស្រកទៅវិញលឿនទេបាទឯកំពង់ស្ពឺគឺអស់នៅតិចតួចទៅប៉ុណ្ណឹងទេបានន័យថាធូរស្រាល 90% ហើយជារួមគឺបានធូរស្រាលឯទឹកទន្លេនៅខេត្តស្ទឹងត្រែងព្រឹកនេះក៏ចាប់ផ្ដើមស្រកដែរអញ្ចឹងទេស្អែកក៏ចាប់ផ្ដើមស្រកខាងស្អែកកំពង់នៃកំពង់មុំបន្តមកកំពង់ចាមគឺបន្តគ្នាមួយថ្ងៃទឹកនឹងចាប់ផ្ដើមស្រកចុះជាសរុបមកវិញមានន័យថាសភាពការជំនន់ទាំងជំនន់ទឹកភ្លៀងក៏ដូចជាជំនន់ទន្លេមេគង្គឬក៏ទន្លេផ្សេងទៀតគឺថាទឹកចាប់ផ្ដើមធូរស្រាលជាបណ្ដាហើយចុងក្រោយគេដែលយើងបារម្ភខ្លាំងគឺទំនប់សណ្ដោការពារជំនន់ព្រែកត្នោតដែលការពាររាជធានីភ្នំពេញនេះយប់មិញនេះគឺបានន័យថាខ្ពស់ជាងឆ្នាំ2010 20 សង់ទីម៉ែត្រដែលឡែកគ្រោះទឹកជំនន់នៅប្រមាណថ្ងៃមកនេះបានបង្កការខូចខាតដល់កំណត់ផ្លូវជាតិនិងផ្លូវខេត្តរួមទាំងស្ពានមួយចំនួនហើយផ្លូវមួយចំនួនត្រូវបានកាត់ផ្តាច់ចរាចរណ៍ទាំងស្រុងដូចជាកំណត់ផ្លូវជាតិលេខ4និងកំណត់ផ្លូវលេខ132ហើយផ្លូវជាតិនិងផ្លូវខេត្តមួយចំនួនទៀតក៏បានរងការខូចខាតស្រទាប់ផ្លូវផ្នែកខាងលើផងដែរផ្លូវទាំងនោះរួមមានផ្លូវជាតិលេខ2ផ្លូវលេខជាតិលេខ3ផ្លូវលេខ33ផ្លូវលេខ41លេខ45លេខ48ផ្លូវលេខ57និងកំណត់ផ្លូវខេត្តមួយចំនួនទៀតដូចជាផ្លូវលេខ148លេខ377លេខ1332 1333 1335និងផ្លូវលេខ1500សំទោសគឺផ្លូវលេខ159D ជាដើមប្រឈមនឹងបញ្ហានេះក្រសួងសាធារណការនិងដឹកជញ្ជូនបាននឹងកំពុងគ្រោងជួសជុលនិងស្ដារការខូចខាតនេះឡើងវិញជាបន្ទាប់ពីចំនួនទឹកភ្លៀងនេះបានថយចុះទន្ទឹមគ្នានេះរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកសុនច័ន្ទថុលក៏បានអះអាងដែរថាកំណត់ផ្លូវជាតិលេខ3ពីភ្នំពេញទៅកាន់ខេត្តតាកែវនិងខេត្តកំពតបានរងការខូចខាតប្រវែងជា15គីឡូម៉ែត្រហើយត្រូវជួសជុលជាបន្ទាន់នៅក្នុងរយៈពេល1សប្តាហ៍
ការជួសជុលជាបណ្ដោះអាសន្ននេះនឹងស្ថាបនាដោយក្រុមហ៊ុន COBC ដែលនឹងចាប់ផ្ដើមពីថ្ងៃអាទិត្យទី22ខែកក្កដាស្អែកនេះតទៅយើងមកបញ្ចប់ព័ត៌មានពីប្រទេសកម្ពុជាស្ដីអំពីកងទ័ពមួកខៀវកម្ពុជា3ក្រុមនឹងវិលត្រឡប់មកកាន់ហមិតទៅប្រទេសវិញនាថ្ងៃទី23ខែកក្កដាខាងមុខនេះបន្ទាប់ពីបញ្ចប់បេសកកម្មរក្សាសន្តិភាពជាមួយនឹងអង្គការសហប្រជាជាតិនៅសាធារណរដ្ឋម៉ាលីនិងសាធារណរដ្ឋសូដង់ខាងត្បូងការទទួលស្វាគមន៍នៃការមកដល់នៃកងទ័ពមួកខៀវកម្ពុជាទាំង3ក្រុមនឹងធ្វើឡើងក្រោមការចូលរួមពីលោកឧបនាយករដ្ឋមន្ត្រីទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជានេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិកងកម្លាំងរក្សាសន្តិភាពកម្ពុជាដែលធ្វើមាតុភូមិនិវត្តន៍នាពេលនេះរួមមានកងកម្លាំងវិស្វកម្មប្រលានយន្តហោះលេខ189ពីប្រទេសម៉ាលីចំនួន165រូបកងកំទេចគ្រាប់មីនមិនទាន់ផ្ទុះលេខ123ពីប្រទេសម៉ាលីចំនួន144រូបនិងកងរាជអាវុធហត្ថលេខ619ពីស៊ូដង់ខាងត្បូងចំនួន73រូបយើងសូមងាកមកជជែកពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីប្រទេសសិង្ហបុរីនៅប្រទេសសិង្ហបុរីទិន្នន័យសុខភាពរបស់ប្រជាពលរដ្ឋជាង1លានកន្លះរួមទាំងទិន្នន័យសុខភាពរបស់លោកនាយករដ្ឋមន្ត្រីលីសៀនឡុងផងត្រូវបានក្រុមចោរព័ត៌មានវិទ្យាចូលលួចនេះគឺជាការប្រកាសរបស់ក្រុមមន្ត្រីក្រសួងសុខាភិបាលសិង្ហបុរីកាលពីថ្ងៃទី20កក្កដាម្សិលមិញនេះភ្លាមចៅក្រមស៊ើបបានបើកការស៊ើបអង្កេតនិងបានកំណត់មុខសញ្ញារួចរាល់ហើយក៏ប៉ុន្តែអាជ្ញាធរសង្ហបុរីពុំបានទម្លាយព័ត៌មានឲ្យដឹងថាតើនរណានៅពីក្រោយនៃការបាត់ទិន្នន័យទាំងនោះទេយើងស្ដាប់ស្គ្រីនការរបស់ហេងឧត្តមក្រុមចៅព័ត៌មានវិទ្យាទាំងនោះគឺពុំមែនជាក្រុមចៅមរៀលឬកូនសិស្សនិស្សិតដែលរៀនផ្នែកព័ត៌មានវិទ្យាធម្មតាទេនេះគឺជាការវាយប្រហារដោយចេតនាពីក្រុមចៅជាន់ខ្ពស់ហើយពួកគេបានកំណត់គោលដៅយ៉ាងជាក់ច្បាស់ពួកនេះបានព្យាយាមម្ដងហើយម្ដងទៀតដើម្បីចូលលួចទិន្នន័យទាំងជាង1លានកន្លះនោះនេះគឺជាអ្វីដែលរដ្ឋមន្ត្រីក្រសួងសុខាភិបាលសិង្ហបុរីបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងសន្និសីទកាសែតកាលពីថ្ងៃទី20កក្កដាម្សិលមិញនេះតាមប្រភពពីរដ្ឋមន្ត្រីសិង្ហបុរីដដែលក្រុមចៅព័ត៌មានទាំងនោះបានប្រើកម្មវិធីមេរោគដើម្បីចូលទៅលួចទិន្នន័យពីក្នុងកុំព្យូទ័ររបស់ក្រសួងពួកនេះបានបើកប្រតិបត្តិការចន្លោះពីថ្ងៃទី27មិថុនារហូតដល់ថ្ងៃទី4កក្កដារហូតដល់ក្រសួងឃើញប្រព័ន្ធកុំព្យូទ័រដើរខុសប្រក្រតីទើបធ្វើអន្តរាគមន៍ទប់ស្កាត់ហើយពួកចៅក៏ឈប់ធ្វើសកម្មភាពក្រសួងសុខាភិបាលបានបញ្ជាក់ទៀតថាទិន្នន័យដែលបានបាត់បង់នោះគឺជាព័ត៌មានផ្ទាល់ខ្លួននិងការផ្ដល់ថ្នាំដល់អ្នកជំងឺតែប៉ុណ្ណោះក៏ប៉ុន្តែកំណត់ត្រាប្រវត្តិព្យាបាលជំងឺគឺមិនប៉ះពាល់នោះទេចំណែកលោកនាយករដ្ឋមន្ត្រីលីសៀនឡុងបានប្រតិកម្មតាមគណនី Facebook របស់លោកថាចំពោះទិន្នន័យសុខភាពផ្ទាល់ខ្លួនរបស់លោកគឺជាធម្មតាលោកមិនដែលនិយាយប្រាប់មនុស្សទូទៅទេប៉ុន្តែបើទោះបីជាចៅលួចទៅហើយមែនក៏ទិន្នន័យនោះគ្មានអ្វីប៉ះពាល់សំខាន់ធំដុំដែរគួរបញ្ជាក់ដែរថាទិន្នន័យសុខភាពដែលត្រូវចៅលួចទាំងជាង1លានកន្លះនោះគឺមិនដែលធ្លាប់មានទេនៅក្នុងប្រវត្តិសាស្ត្រសិង្ហបុរីដែលជាប្រទេសជឿនលឿនខាងព័ត៌មានវិទ្យាដែរនោះទិន្នន័យដ៏ច្រើននេះគឺស្មើនឹងចំនួនជាង 1/3 នៃប្រជាជនសិង្ហបុរីសរុបបើតាមអ្នកជំនាញខាងឧក្រិដ្ឋកម្មព័ត៌មានវិទ្យានិងតាមប្រព័ន្ធអ៊ីនធឺណិតការលួចទិន្នន័យសុខភាពរបស់ប្រជាពលរដ្ឋនេះគឺមានសារៈសំខាន់ណាស់សម្រាប់រដ្ឋបរទេសដទៃផ្សេងបន្ទាប់ពីតំបន់មជ្ឈមបូព៌ាលោកប្រធានាធិបតីចិនស៊ីជីនពីងបានបន្តដំណើរទស្សនកិច្ចមួយជុំទ្វីបអាហ្វ្រិកសេនេហ្គាល់គឺជាប្រទេសដែលលោកស៊ីទៅបំពេញទស្សនកិច្ចមុនគេនៅថ្ងៃសៅរ៍ទី21កក្កដាមុននឹងបន្តដំណើរទៅកាន់ប្រទេសរ៉ូវ៉ាន់ដានិងអាហ្វ្រិកខាងត្បូងដែលលោកស៊ីជីនពីងត្រូវចូលរួមនៅក្នុងជំនួបកំពូលក្រុមប្រទេសព្រីសតាំងពីបានបន្តអាណត្តិថ្មីដោយគ្មានកំណត់ក្នុងខែមិនាកន្លងមកនេះគឺជាលើកទី1ហើយដែលបរិះខ្លាំងចិនរូបនេះបានដាក់ជើងជាន់ទ្វីបអាហ្វ្រិកហើយជាដំណើរទស្សនកិច្ចលើកទី3បើគិតតាំងពីឡើងកាន់តំណែងដំបូងចិនបានចង់បានទ្វីបអាហ្វ្រិកជាតំបន់យុទ្ធសាស្ត្រការទូតដើម្បីក្រសោបពិភពលោកតាមរយៈការប្រើអំណាចស្រទន់តើអ្វីទៅជារូបមន្តដែលចិនបានប្រើដើម្បីទាក់ទាញប្រទេសអាហ្វ្រិកយើងស្ដាប់ចម្លើយរបស់លោកវូស៊ឺសៀនដែលជាអតីតឯកអគ្គរដ្ឋទូតចិនប្រចាំនៅសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោដែលប្រែសម្រួលដោយគូគុនជារ៉ាL'Afrique, c'est le continent où il y a le plus grand nombre de pays en développement. Or, la Chine elle-même... Afrique ជាទ្វីបដែលសម្បូរដោយប្រទេសកំពុងអភិវឌ្ឍចំណែកចិនខ្លួនឯងក៏ជាមហាប្រទេសកំពុងអភិវឌ្ឍនិងកំពុងមានសេដ្ឋកិច្ចរីកលូតលាស់ដូច្នេះរវាងចិននិងអាហ្វ្រិកគឺមានបង្កប់ដោយមហិច្ឆតានៃការបំពេញឲ្យគ្នាទៅវិញទៅមក
លើកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចក៏ដូចជានៅក្នុងវិស័យផ្សេងៗទៀតឧទាហរណ៍ក្នុងវិស័យសន្តិសុខចិនបានបញ្ជូនកម្លាំងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិទៅកាន់ទ្វីបអាហ្វ្រិកបន្ទាប់មកនៅក្នុងវិស័យសុខាភិបាលចិនបានបញ្ជូនក្រុមវេជ្ជបណ្ឌិតទៅកាន់ប្រទេសអាហ្វ្រិកជាច្រើនចិនមិនដែលសម្លឹងមើលនឹងលូកដៃចូលកកកកាយកិច្ចការផ្ទៃក្នុងរបស់ប្រទេសអាហ្វ្រិកណាមួយទេពិសេសប្រទេសដៃគូអ្វីដែលចិនចូលរួមសាទរគឺកិច្ចសហប្រតិបត្តិការឈ្នះឈ្នះរវាងចិននិងអាហ្វ្រិកមិនដែលមានសោះឡើយពីការលូកដៃរបស់ចិនទៅក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសអាហ្វ្រិកខ្ញុំបានធ្វើជាឯកអគ្គរដ្ឋទូតចិនប្រចាំប្រទេសសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោចំនួន4ឆ្នាំហើយខ្ញុំមិនដែលបានព្យាយាមលូកដៃកកកកាយកិច្ចការផ្ទៃក្នុងរបស់ប្រទេសមួយនេះទេមែនទែនទៅនេះមិនមែនជានយោបាយការទូតរបស់រដ្ឋាភិបាលខ្ញុំដែលត្រូវលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសផ្សេងទេយើងបានកសាងផ្លូវថ្នល់សាលារៀនស្ពាននិងមន្ទីរពេទ្យពួកគេមានតែការសប្បាយរីករាយហើយគ្មានការភ័យខ្លាចអ្វីទាំងអស់ពីសំណាក់វត្តមានចិននៅអាហ្វ្រិក à craindre de la part de la coopération sino-africaine. ដែលឡែកនៅតំបន់កាសានៅយុគមិញនេះមានស្លាប់យ៉ាងតិច4ទៅ5នាក់នៅជនជាតិប៉ាឡេស្ទីនបន្ទាប់ពីអ៊ីស្រាអែលបានបើកការវាយប្រហារតាមផ្លូវអាកាសសម្ដៅមកលើតំបន់កាសាកាលពីយុគមិញនេះយើងមកបញ្ចប់ព័ត៌មានអន្តរជាតិនៅត្រឹមប្រទេសកូរ៉េខាងត្បូងតែតងទៅនឹងសំណុំរឿងរបស់លោកស្រីអតីតប្រធានាធិបតីកូរ៉េខាងត្បូងប៉ាកុនហេត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល8ឆ្នាំលើបទល្មើសពុករលួយថ្មីមួយទៀតបន្ថែមពីលើទោសជាប់ពន្ធនាគាររយៈពេល24ឆ្នាំដែលតុលាការបានសម្រេចរួចទៅហើយកាលពីខែមេសាកន្លងទៅសេចក្តីសម្រេចរបស់តុលាការនៅថ្ងៃសុក្រម្សិលមិញនេះត្រូវបានធ្វើឡើងដោយគ្មានវត្តមានរបស់លោកស្រីប៉ាកុនហេនោះទេដោយសារតែលោកស្រីបានបដិសេធមិនចូលខ្លួននៅក្នុងអង្គសាវនាការវិទ្យុបារាំងអន្តរជាតិ RFI 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅរសៀលថ្ងៃសៅរ៍នេះកម្មវិធីផ្សាយជាបន្តលោកនាងនឹងបានស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍កម្ពុជាសំខាន់ៗរៀបចំជូនដោយស៊ូមសុភីរីបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃអេងកំហុងបានចោទជាសំណួរថាតើតំបន់ទេសចរនៅកម្ពុជាមានភាពសម្បូរបែបហើយឬនៅក្នុងការអន្តងចិត្តភ្ញៀវទេសចរក្នុងស្រុកឲ្យដើរកម្សាន្តហើយនៅបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិរៀនភាសាបារាំងរបស់ម៉ូពិសីស្ដីអំពីបាយថ្ងៃត្រង់របស់អ្នកក្រុងប៉ារីសបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងនិងគួរឲ្យចាប់អារម្មណ៍តទៅនេះសូមស្ដាប់ការរំលឹកឡើងវិញរបស់ស៊ូមសុភីរីយើងផ្ដើមការសង្ខេបបច្ចុប្បន្នភាពក្នុងសប្តាហ៍នេះដោយបន្តនិយាយពីដំណើរការសម្រាប់ការបោះឆ្នោតថ្នាក់ជាតិគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានធ្វើការពិសោធន៍លើទឹកថ្នាំពណ៌ខ្មៅលុបមិនជ្រះដល់តំណាងគណៈបកនយោបាយនិងភាគីពាក់ព័ន្ធកាលពីព្រឹកថ្ងៃទី17ខែកក្កដាជាលទ្ធផលគ្មានឡើយការតវ៉ាឬក៏ការរកឃើញថាទឹកថ្នាំនេះលុបជ្រះឬក៏ប៉ះពាល់ដល់សុខភាពរបស់មនុស្សទឹកថ្នាំជ្រលក់ដៃអ្នកបោះឆ្នោតនេះមានចំនួន 51,000 ដបដែលកោជបបានបញ្ជាទិញពីក្រុមហ៊ុនរដ្ឋឥណ្ឌាសូមស្ដាប់សេចក្តីរាយការណ៍របស់អឹងប៊ុនថនដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃអង្គារទំនងជាគ្មានការសង្ស័យទៀតឡើយចំពោះបញ្ហាទឹកខ្មៅជ្រលក់ដៃអ្នកបោះឆ្នោតដែលកោជបបានបញ្ជាទិញមកពីប្រទេសឥណ្ឌាគ្មានការសង្ស័យត្បិតនៅក្នុងការធ្វើពិសោធន៍កាលពីព្រឹកថ្ងៃទី17ខែកក្កដានេះគ្មានឡើយការតវ៉ាឬការដាក់សង្ស័យទៅលើទឹកថ្នាំពណ៌ខ្មៅនេះថាលាងជ្រះឡើយបើតាមនីតិវិធីដើម្បីជំរះមន្ទិលសង្ស័យនេះដំបូងឡើយកោជបបានដាក់ទឹកថ្នាំពណ៌ខ្មៅចំនួន30ប្រអប់ដែលនៅក្នុងមួយប្រអប់មានចំនួន10ដបដើម្បីឲ្យភាគីពាក់ព័ន្ធជ្រើសរើសយកមកធ្វើពិសោធន៍នៅក្នុងនោះមានតំណាងគណៈបកនយោបាយចំនួន12រួមជាមួយតំណាងអង្គការសង្គមស៊ីវិលសមាជិកកោជបបាននាំគ្នាជ្រលក់ម្រាមដៃម្នាក់ម្ដងមុនពេលលាងជំរះដោយទឹក5ប្រភេទទី1គឺទឹកធម្មតាទី2ទឹកលាងបង្គន់ទី3ទឹកថ្នាំអ៊ុតសក់ទី4ទឹកសាប៊ូនិងទឹកអូសាវ៉ាល់សម្រាប់លាងជំរះសម្លៀកបំពាក់ជាដើម
នៅទីបំផុតលោកទេពនិថាអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់តកោជបបានសរុបជារួមថាទឹកខ្មៅជ្រលក់ដៃដែលបម្រើដល់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះមានគុណភាពល្អដោយទឹកខ្មៅដែលបានប្រើប្រាស់សម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2017នោះដែរទន្ទឹមនឹងគ្នានេះលោកសំគុណធីមីនាយកអង្គការឃ្លាំមើលការបោះឆ្នោត Netflix ដែលបានចូលរួមសង្កេតការពិសោធន៍ដោយផ្ទាល់បានវាយតម្លៃថាទឹកថ្នាំពណ៌ខ្មៅនេះពិតជាមានគុណភាពល្អដែលអាចជឿទុកចិត្តបានប៉ុន្តែលោកនៅតែស្ទាក់ស្ទើរបន្តិចត្រង់ថាពណ៌នៃទឹកថ្នាំនេះហាក់មិនសូវដិតខ្លាំងដែលនេះទំនងជាមកពីបរិយាកាសនៅក្នុងបន្ទប់ម៉ាស៊ីនត្រជាក់ហើយធ្វើឲ្យគុណភាពទឹកថ្នាំមិនទាន់បញ្ចេញប្រតិកម្មខ្លាំងដោយឡែកតំណាងគណៈបកប្រជាធិបតេយ្យមូលដ្ឋាន GDP ក៏បានវាយតម្លៃដូចគ្នានេះដែរសូមជម្រាបថាទឹកថ្នាំជ្រលក់ដៃពណ៌ខ្មៅត្រូវបានគូជបបញ្ជាទិញពីក្រុមហ៊ុនឥណ្ឌាចំនួន 5,100 ប្រអប់ស្មើនឹង 51,000 ដបដោយចំណាយថវិកាជាង $80,000 អាមេរិកសម្រាប់ប្រើប្រាស់ក្នុងការិយាល័យបោះឆ្នោតជាង 20,000 ការិយាល័យទូទាំងប្រទេសដោយក្នុងមួយការិយាល័យតម្រូវឲ្យប្រើប្រាស់ទឹកថ្នាំពណ៌ខ្មៅចំនួន 2 ដបហើយបច្ចុប្បន្នទឹកថ្នាំទាំងនេះក៏ត្រូវបានដឹកជញ្ជូនទៅកាន់បណ្ដាខេត្តមួយចំនួនរួចហើយដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបកាលពីថ្ងៃអាទិត្យបានចេញមកបដិសេធចំពោះសំណើរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ថា LDP ដែលបានស្នើឲ្យស្ថាប័នរៀបចំការបោះឆ្នោតធ្វើវិសោធនកម្មទាក់ទងទៅនឹងការកំណត់សញ្ញាគាំទ្រលើសន្លឹកឆ្នោតកោជបបញ្ជាក់ថាការបដិសេធសំណើនេះធ្វើឡើងដោយផ្អែកតាមច្បាប់សូមស្ដាប់ព័ត៌មានរបស់សឿនភិរៈដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទលោកទេពនិថាអគ្គលេខាធិការកោជបបានឲ្យដឹងកាលពីថ្ងៃទី15ខែកក្កដាថាកោជបមិនអាចធ្វើវិសោធនកម្មលើចំណុច 8.11.1 ទាក់ទងនឹងការកំណត់សញ្ញាគាំទ្រលើសន្លឹកឆ្នោតបានទេនេះបើតាមលិខិតរបស់លោកផ្ញើជូនលោកខំវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកទេពនិថាឲ្យដឹងថាច្បាប់អនុញ្ញាតឲ្យអ្នកបោះឆ្នោតគូសញ្ញាគាំទ្រទូទៅនៅលើសន្លឹកឆ្នោតលើកលែងតែគំនូសសញ្ញាទាំងឡាយណាដែលធ្វើឲ្យគេសម្គាល់បាននៅអត្តសញ្ញាណរបស់អ្នកបោះឆ្នោតម្យ៉ាងទៀតការទទួលយកជាការបាននៅគំនូសសញ្ញាគាំទ្រជាទូទៅនេះត្រូវបានអនុវត្តចាប់តាំងពីការបោះឆ្នោតឆ្នាំ1993ដែលរៀបចំឡើងដោយអ៊ុនតាក់មកម្លេះហើយត្រូវបានអនុវត្តសម្រាប់ការបោះឆ្នោតក្រោយៗមកទៀតផងដែរនេះបើតាមលោកទេពនិថាក៏បានលើកឡើងដែរថាប្រទេសជាច្រើនលើពិភពលោកមិនបានតម្រូវឲ្យអ្នកបោះឆ្នោតត្រូវគូសសញ្ញាគាំទ្រជាក់លាក់ណាមួយនៅលើសន្លឹកឆ្នោតនោះទេសូមជម្រាបជូនថាកាលពីថ្ងៃទី11ខែកក្កដាលោកខំវិស្នាបានស្នើឲ្យកោជបធ្វើវិសោធនកម្មកំណត់យកសញ្ញាធីកតែមួយប៉ុណ្ណោះសម្រាប់គូសក្នុងប្រអប់4ជ្រុងទ្រវែងតូចនៃគណៈបកនយោបាយណាមួយដែលអ្នកបោះឆ្នោតពេញចិត្តប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកខំវិស្នាតាមរយៈលិខិតផ្ញើទៅកាន់លោកស៊ិចប៊ុនហុកប្រធានកោជបបានបញ្ជាក់ថាការអនុញ្ញាតឲ្យអ្នកបោះឆ្នោតអាចគូសសញ្ញាគាំទ្រគណៈបកនយោបាយក្នុងចំណោមគំនូសសញ្ញាដ៏ច្រើនប្រភេទគឺជាការសម្រេចចិត្តដែលខ្វះសុក្រឹតភាពព្រោះបង្កឲ្យមានការទិញលក់សន្លឹកឆ្នោតនិងគំរាមកំហែងអ្នកបោះឆ្នោតជាដើមលោកខំវិស្នាថាភាពមិនច្បាស់លាស់នៃការកំណត់គំនូសសញ្ញាគាំទ្រគណៈបកនយោបាយលើសន្លឹកឆ្នោតនឹងនាំឲ្យមានវិវាទក្នុងការបកស្រាយនិងអនុវត្តចាប់តាំងពីដំណាក់កាលគណៈកម្មការការិយាល័យរាប់សន្លឹកឆ្នោតរហូតដល់ក្រុមប្រឹក្សាធម្មនុញ្ញទៀតផងលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ RFIមន្ត្រីជាន់ខ្ពស់នៃក្រសួងមហាផ្ទៃកាលពីថ្ងៃទី18ខែកក្កដាបានដាក់ការសង្ស័យជំហានបឋមថាអ្នកគ្រប់គ្រងអតីតបកប្រឆាំងទំនងជានៅពីក្រោយការប្រឌិតព័ត៌មានដែលថាសមាគមវៀតណាមអំពាវនាវឲ្យពលរដ្ឋវៀតណាមចូលរួមបោះឆ្នោតនៅកម្ពុជាជំវិញការសន្និដ្ឋាននេះមន្ត្រីជាន់ខ្ពស់នៃអតីតបកសង្គ្រោះជាតិបានអះអាងថាទោះក្នុងកលៈទេសៈណាក៏ដោយក៏អ្នកគ្រប់គ្រងអតីតបកសង្គ្រោះជាតិគ្មានផ្លូវធ្វើនយោបាយទុច្ចរិតបែបនេះនោះដែរសូមស្ដាប់ព័ត៌មានរបស់អេងគីមហុងដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃពុធលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានអះអាងប្រាប់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃទី18ខែកក្កដានេះថាអាជ្ញាធរកំពុងបើកការស៊ើបអង្កេតយ៉ាងយកចិត្តទុកដាក់ក្រោយសមត្ថកិច្ចដាក់ការសង្ស័យជំហានបឋមថាអ្នកគ្រប់គ្រងអតីតបកសង្គ្រោះជាតិឬក៏អ្នកគ្រប់គ្រងចលនាសង្គ្រោះជាតិជាអ្នកនៅពីក្រោយការប្រឌិតព័ត៌មានដែលថាសមាគមវៀតណាមអំពាវនាវឲ្យពលរដ្ឋវៀតណាមចូលរួមបោះឆ្នោតនៅកម្ពុជា
អ្នកនាំពាក្យក្រសួងមហាផ្ទៃបានគូបញ្ជាក់ថាការដែលអាជ្ញាធរហ៊ានសន្និដ្ឋានដូចនេះគឺដោយសារតែអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ភាគច្រើនដែលជាអ្នកគាំទ្រអតីតបកសង្គ្រោះជាតិបានធ្វើការចែករំលែកព័ត៌មាននេះតាមគ្នាហើយប្រសិនបើអាជ្ញាធររកឃើញអ្នកប្រឌិតព័ត៌មាននៅក្នុងប្រទេសពួកគេច្បាស់ជាកិច្ចមិនផុតពីសំណាញ់ច្បាប់ឡើយយ៉ាងណាក៏ដោយប្រសិនបើពួកគេមានសញ្ជាតិពីរគឺអាជ្ញាធរនឹងដោះស្រាយតាមផ្លូវច្បាប់បែបផ្សេងនេះបើតាមលោកខៀវសុភ័ក្រសម្រាប់អ្នកនាំពាក្យក្រសួងមហាផ្ទៃព័ត៌មាននេះគឺជាការញុះញង់រាំងខ្ទប់ដំណើរការបោះឆ្នោតនិងរើសអើងជាតិសាសន៍យ៉ាងណាក៏ដោយលោកអ៊ូច័ន្ទរតអតីតតំណាងរាស្ត្រនៃអតីតគណៈបកសង្គ្រោះជាតិបានអះអាងថាអ្នកគាំទ្រអតីតគណៈបកសង្គ្រោះជាតិបច្ចុប្បន្នគ្មានផ្លូវធ្វើនយោបាយទុច្ចរិតកេងបន្លំដោយការសន្និដ្ឋានរបស់អាជ្ញាធរឡើយសម្រាប់លោកអ៊ូច័ន្ទរតផ្ទាល់លោកបញ្ជាក់ថាលោកមានការភ្ញាក់ផ្អើលដែរពេលឃើញការអំពាវនាវរបស់សមាគមវៀតណាមឲ្យវៀតណាមចូលរួមបោះឆ្នោតនៅកម្ពុជាបើទោះបីជាព័ត៌មាននេះមិនមែនជាការពិតក៏ដោយលោកអ៊ូច័ន្ទរតបានចោទសួរទៅកាន់អាជ្ញាធរថាតើការអនុវត្តច្បាប់សញ្ជាតិនៅកម្ពុជាពិតជាដូចទៅនឹងការចុះផ្សាយនេះដែរឬទេគួររំលឹកថាសារដែលសមាគមវៀតណាមនៅកម្ពុជាអះអាងថាជាព័ត៌មានប្រឌិតនោះបានជំរុញឲ្យពលរដ្ឋវៀតណាមទៅបោះឆ្នោតដោយភ្ជាប់ទៅនឹងលក្ខខណ្ឌចូលសញ្ជាតិតាមរយៈសារអមដោយរូបភាពឃោសនាបោះឆ្នោតរបស់គណបកប្រជាជនកម្ពុជានៅលើផ្ទៃទឹកនេះប្រធានសមាគមវៀតណាមបានចាត់ទុកថាការប្រឌិតព័ត៌មាននេះគឺជាការញុះញង់ដើម្បីបង្ខូចកេរ្តិ៍ឈ្មោះសមាគមវៀតណាមនៅក្នុងប្រទេសកម្ពុជាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ RFI ក្រសួងមហាផ្ទៃកាលពីថ្ងៃពុធបានបញ្ជាឲ្យអាជ្ញាធរឃុំសង្កាត់ពន្លឿនការចេញឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតជូនប្រជាពលរដ្ឋឲ្យបានលឿនខណៈដែលការបោះឆ្នោតនៅសល់ពេលតែ10ថ្ងៃទៀតតែប៉ុណ្ណោះមូលហេតុដែលពលរដ្ឋមួយចំនួនត្រូវការឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើការឲ្យការបោះឆ្នោតដោយសារតែពួកគេមិនមានអត្តសញ្ញាណប័ណ្ណឬក៏អត្តសញ្ញាណប័ណ្ណរបស់ខ្លួនត្រូវបាត់បង់ឬត្រូវបានដាក់បញ្ចាំជាមួយម្ចាស់បំណុលសូមស្ដាប់ព័ត៌មានរបស់អង្គប៊ុនថនដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃប្រហ័សនៅក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី18ខែកក្កដាក្រសួងមហាផ្ទៃបានប្រាប់ឲ្យអាជ្ញាធរមូលដ្ឋានត្រូវធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់ប្រជាពលរដ្ឋនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតហើយត្រូវទៅបោះឆ្នោតទាំងអស់គ្នាក៏ប៉ុន្តែអ្នកដែលមិនទាន់មានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬត្រូវបានខូចខាតឬបាត់បង់ត្រូវណែនាំឲ្យសម័យខ្លួនរស់រាន់មកដាក់ពាក្យស្នើសុំឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតនៅរដ្ឋបាលឃុំសង្កាត់សម័យបើតាមអ្នកនាំពាក្យក្រសួងមហាផ្ទៃការជំរុញឲ្យបង្កើនការចេញឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើឲ្យការបោះឆ្នោតនៅពេលនេះដោយសារតែមានសេចក្តីរាយការណ៍មកថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនបានដកហូតអត្តសញ្ញាណប័ណ្ណពីប្រជាពលរដ្ឋដែលទិញរបស់ប្រើប្រាស់តាមរយៈការបង់រំលោះឬក៏ពលរដ្ឋខ្លួនឯងដាក់បញ្ចាំអត្តសញ្ញាណប័ណ្ណរបស់ខ្លួនដើម្បីខ្ចីប្រាក់កាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2018ធនាគារជាតិនៃកម្ពុជាក៏បានព្រមានដកហូតអាជ្ញាប័ណ្ណពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងគ្រឹះស្ថានឥណទានជនបទណាដែលបន្តសកម្មភាពដកហូតអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារនិងសៀវភៅស្នាក់នៅសម្រាប់ធ្វើជារបស់ធានាលើការផ្ដល់ឥណទានជូនប្រជាពលរដ្ឋដោយថាការធ្វើបែបនេះជាការល្មើសច្បាប់សូមជម្រាបដែរថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានប្រកាសថាឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើឲ្យការបោះឆ្នោតត្រូវចែកជូនប្រជាពលរដ្ឋចាប់ពីថ្ងៃទី28ខែមិថុនារហូតដល់ថ្ងៃទី27កក្កដាឆ្នាំ2018ពោលពីថ្ងៃមុនការបោះឆ្នោតបើតាមអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មនៃក្រសួងមហាផ្ទៃឯនេះវិញការបោះពុម្ពអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរគឺបានជិត9លាន7សែនសន្លឹកដែលផ្ដល់ជូនប្រជាពលរដ្ឋប្រើប្រាស់ចាប់តាំងពីឆ្នាំ2014ដល់ចុងឆ្នាំ2017កន្លងមកនេះខណៈដែលចំនួនអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតមានជាង8លាន3សែននាក់សម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះប៉ុន្តែអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មបានអះអាងថាមានអត្តសញ្ញាណប័ណ្ណជាង 50,000 សន្លឹកត្រូវបានបោះពុម្ពឡើងវិញដោយសារតែអត្តសញ្ញាណប័ណ្ណទាំងនោះខូចគុណភាពមានការបាត់បង់មានការកែតម្រូវទិន្នន័យនិងខុសលក្ខណៈបច្ចេកទេសលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្តាហ៍ RFI ជាង
មួយសប្តាហ៍មុនកម្ពុជារៀបចំការបោះឆ្នោតជាតិនៅថ្ងៃទី29 ខែកក្កដាការិយាល័យបោះឆ្នោតមួយចំនួនត្រូវរងការជន់លិចអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានគូបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិកាលពីថ្ងៃប្រហ័សថាកោជបក៏ដូចជាអាជ្ញាធរមូលដ្ឋានដែរកំពុងតែរងចាំមើលស្ថានភាពទឹកជំនន់ដោយសង្ឃឹមថាអាចស្រកទៅវិញមុនការបោះឆ្នោតចូលមកដល់ប៉ុន្តែប្រសិនបើទឹកជំនន់ស្រកមិនទាន់ទេកោជបនិងអាជ្ញាធរនឹងមានវិធានការដោះស្រាយតាមសភាពការជាក់ស្ដែងជាបន្តទៀតសូមស្ដាប់ព័ត៌មានរបស់អឹមរចនាដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃប្រហ័សព័ត៌មានបឋមពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យដឹងថាការិយាល័យបោះឆ្នោតមួយចំនួននៅក្នុងខេត្តយ៉ាងហោចណាស់4កំពុងរងការជន់លិចដោយសារតែជំនន់ទឹកភ្លៀងក្នុងនោះរួមមានខេត្តកោះកុងមាន2ការិយាល័យកំពង់ឆ្នាំង2ការិយាល័យកំពង់ចាមជន់លិចជាង10ការិយាល័យនិងនៅខេត្តកំពង់ស្ពឺមានចំនួន12ការិយាល័យការជន់លិចការិយាល័យបោះឆ្នោតមួយចំនួននៅតាមបណ្ដាខេត្តនេះកើតឡើងខណៈពេលដែលប្រទេសកម្ពុជាកំពុងរងឥទ្ធិពលព្យុះទី9ឈ្មោះសុនទីងដែលបណ្ដាលឲ្យមានភ្លៀងធ្លាក់ជាប់គ្នាច្រើនថ្ងៃនៅតាមបណ្ដាខេត្តមួយចំនួនគិតត្រឹមថ្ងៃទី19កក្កដានេះខេត្តចំនួន7កំពុងតែរងការជន់លិចនិងប្រឈមនឹងការជន់លិចដោយសារតែជំនន់ទឹកភ្លៀងជាអាចខេត្តកំពង់ស្ពឺព្រះសីហនុកំពតកែបកោះកុងបៃលិននិងខេត្តបាត់ដំបងក្រសួងធនធានទឹកនិងឧតុនិយមបានព្យាករណ៍ថាភ្លៀងនឹងនៅតែបន្តធ្លាក់រហូតដល់ថ្ងៃទី24កក្កដាជាពិសេសនៅតាមបណ្ដាខេត្តជាប់មាត់សមុទ្រតាក់ទងទៅនឹងការជន់លិចការិយាល័យបោះឆ្នោតមួយចំនួននៅកម្ពុជាលោកដឹមសវណ្ណរមអ្នកនាំពាក្យកោជបបានគូសបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាកោជបកំពុងតែបន្តតាមដានស្ថានភាពនេះយ៉ាងយកចិត្តទុកដាក់បំផុតខណៈពេលដែលការបោះឆ្នោតនឹងឈានចូលមកដល់នៅចុងសប្តាហ៍ក្រោយអ្នកនាំពាក្យកោជបរូបនេះសង្ឃឹមថាជំនន់ទឹកភ្លៀងដែលជន់លិចការិយាល័យបោះឆ្នោតមួយចំនួននោះនឹងស្រកទៅវិញទាន់ពេលវេលាប៉ុន្តែនៅក្នុងករណីដែលទឹកជំនន់ស្រកមិនទាន់ទេអាជ្ញាធរខេត្តនឹងស្នើមកកាន់កោជបឲ្យផ្លាស់ប្តូរការិយាល័យដែលជន់លិចនោះទៅកាន់ទីទួលមានសុវត្ថិភាពលោកដឹមសវណ្ណរមថាកោជបនឹងពិនិត្យទៅលើសំណើរបស់អាជ្ញាធរខេត្តហើយសម្រេចទៅតាមករណីជាក់ស្ដែងដើម្បីធ្វើយ៉ាងណាអនុញ្ញាតឲ្យការបោះឆ្នោតអាចដំណើរការទៅបានដោយគ្មានការរាំងស្ទះសូមបញ្ជាក់ថាការិយាល័យបោះឆ្នោតចំនួន 22,967 នៅទូទាំងប្រទេសនឹងបើកទ្វារដំណើរការនៅម៉ោង 7 ព្រឹកថ្ងៃទី29កក្កដាជាថ្ងៃដែលប្រជាពលរដ្ឋខ្មែរជិត 8 លាន 4 សែននាក់ត្រូវទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 6 ការបោះឆ្នោតនេះមានគណៈបកចំនួន 20 ចូលរួមប្រកួតប្រជែងដើម្បីដណ្ដើមយកអាសនៈចំនួន 125 នៅក្នុងរដ្ឋសភាយើងបញ្ចប់បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដោយនិយាយពីបញ្ហាអាកាសធាតុរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃប្រហ័សបានណែនាំដល់ក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងប្រជាពលរដ្ឋនៅទូទាំងប្រទេសបង្កើនការយកចិត្តទុកដាក់ចំពោះចំនួនទឹកភ្លៀងនិងចំនួនទឹកទន្លេមេគង្គដែលបានជន់លិចនិងបន្តជន់លិចនៅតាមតំបន់មួយចំនួននៃប្រទេសកម្ពុជាការលើកឡើងរបស់រដ្ឋាភិបាលនៅពេលនេះបានធ្វើឡើងបន្ទាប់ពីខេត្តចំនួន 7 បានទទួលរងការលិចលង់ដោយចំនួនទឹកភ្លៀងនិងទឹកទន្លេមេគង្គដែលអាចជន់លិចខណៈដែលភ្លៀងបានបន្តធ្លាក់ឥតឈប់ឈរកម្មវិធីនេះសហការឧបត្ថម្ភដោយស្ថាប័នផលិតនៅប្រទេសហូឡង់ជំនាញព្យាបាលសន្លាក់និងសាច់ដុំធ្វើឲ្យការហាត់ប្រាណឬលេងកីឡាមានផែនការត្រឹមត្រូវប្រើមុនពេលអំឡុងពេលនិងក្រោយពេលលេងកីឡាស្ថាប័នមានច្រើនប្រភេទដូចជាប្រេងកូឡាកៅអៀកស្ប្រៃ gel lotion ប្រេងរឹតកញ្ចប់ត្រជាក់និងបំពង់ហឺតស៊ីវិញយូលេងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង010 816 222Panadol Extra ជាថ្នាំសម្រាប់បំបាត់ការឈឺចាប់ខ្លាំងឈឺក្បាលប្រកាំងឈឺធ្មេញឈឺខ្នងយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទះថ្នាំដែលមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំ Panadol Extra ពិតប្រាកដសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ISI ផាមផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាទំនើបជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ស្រោបអាលុយមីញ៉ូមនិងសង្កសីមាន 5 ស្រទាប់ការពារនិងធានា10ឆ្នាំ ISI ផាមជាប់ធន់ជានិរន្តរ៍ ISI ផាមផលិតផលរបស់ក្រុមហ៊ុន ISI Steel ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ស្គាល់ខ្លួនឯងសិនមុននឹងស្គាល់គេនេះគឺជាពាក្យស្លោកដែលអ្នកធ្វើការផ្នែកវិស័យទេសចរនៅក្នុងប្រទេសកម្ពុជាបានលើកទឹកចិត្តឲ្យពលរដ្ឋខ្មែរផ្ដោតលើដំណើរកម្សាន្តក្នុងស្រុកមុននឹងងាកទៅដើរកម្សាន្តនៅក្រៅប្រទេសការជំរុញនេះបានធ្វើឡើងស្របពេលដែលសមាគមទីភ្នាក់ងារទេសចរកម្ពុជាបានរៀបចំពិព័រណ៍ទេសចរជាតិលើកដំបូងរបស់ខ្លួននៅឯមជ្ឈមណ្ឌលកោះពេជ្រចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែកក្កដាក្រោមប្រធានបទកំណត់ទ្រព្យទេសចរកម្ពុជាដូច្នេះតើតំបន់ទេសចរនៅកម្ពុជាមានភាពសម្បូរបែបហើយឬនៅក្នុងការអន្តងចិត្តភ្ញៀវទេសចរក្នុងស្រុកឲ្យដើរលេងកម្សាន្តតទៅនេះសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អេងកំហុងលោកស្រីឆៃស៊ូលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាបង្ហាញពីគោលបំណងនៃពិព័រណ៍ទេសចរជាតិជាលើកដំបូងពិព័រណ៍ទេសចរជាតិដែលជាពិព័រណ៍ទេសចរក្នុងស្រុកលើកទី1នេះគឺយើងមានគោលបំណងធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាយើងហ្នឹងបានយល់ច្បាស់អំពីគោលដៅទេសចរនានានៅក្នុងប្រជាណាចក្រកម្ពុជាហើយក៏បានយល់ច្បាស់អំពីសារៈសំខាន់នៃវិស័យទេសចរនៅកម្ពុជាចាហើយក្រៅពីនឹងយើងបានបង្កលក្ខណៈឲ្យប្រតិបត្តិការទេសចរទាំងអស់បានជួបជុំគ្នាដោយអ្នកផ្ដល់សេវាខាងសន្តាគារខាងផ្ទះស្នាក់ខាងម្ហូបអាហារចាខាងទូកខាងកប៉ាល់អីទាំងអស់ហ្នឹងគាត់មកជួបជុំគ្នារយៈពេល3ថ្ងៃអញ្ចឹងគាត់អាចបង្កើតជាការសហការគ្នាចាដើម្បីក្នុងគោលបំណងធ្វើម៉េចផ្សព្វផ្សាយហើយនឹងចាក់ទាញទេសចរមកបន្ថែមទៀតគឺពួកគាត់បានដឹងអំពីផលិតផលថ្មីៗសេវាកម្មថ្មីៗចាជាពិសេសយើងផ្ដល់ឱកាសឲ្យសហគមន៍ទេសចរទីនេះចាគ្រប់គោលដៅទេសចរតែម្ដងគាត់បានដាក់បង្ហាញទៅសេវាកម្មហើយនឹងផលិតផលរបស់គាត់ចាអញ្ចឹងបានយើងអាចឲ្យប្រតិបត្តិការទេសចរហ្នឹងគាត់បានជួបជាមួយនឹងសហគមន៍ទេសចរគាត់ធ្វើការសហការគ្នាហើយពេលហ្នឹងការចរចាការខមមិនអំពីគុណភាពនៃសេវាកម្មទាំងអស់ហ្នឹងកើតឡើងចាអញ្ចឹងគោលបំណងគឺយើងចង់បានជាស្តង់ដារមួយនៃសេវាកម្មទេសចរទាំងអស់ហ្នឹងចាបដិសណ្ឋារកិច្ចសេវាកម្មហើយនិងផលិតផលទេសចរផ្សេងៗហ្នឹងធ្វើម៉េចឲ្យមានគុណភាពហើយនឹងការផលិតធនធានមនុស្សរបស់យើងទៀតព្រោះថាក្នុងរយៈពេល3ថ្ងៃហ្នឹងយើងមិនត្រឹមតែមានពិព័រណ៍ហ្នឹងទេចាគឺយើងមានសិក្ខាសាលាការចែករំលែកអំពីវាគ្មិនល្បីដែលទាំងក្នុងប្រទេសនិងក្រៅប្រទេសគាត់បានមកចែករំលែករយៈពេល3ថ្ងៃហ្នឹងជាមួយគ្នាចាទាំងអស់ហ្នឹងហើយដែលអាចធ្វើឲ្យប្រជាពលរដ្ឋចាមានឱកាសនឹងបានចូលរួមទទួលយកអត្ថប្រយោជន៍នៃការចែករំលែកទាំងអស់ហ្នឹងក៏ដូចជាការទស្សនានៅការដាក់បង្ហាញទាំងអស់នៃអ្នកតាំងពិព័រណ៍ចាលោកហូវ៉ាន់ឌីទីប្រឹក្សាសមាគមទីភ្នាក់ងារទេសចរកម្ពុជានិងជាទីប្រឹក្សាសភាពាណិជ្ជកម្មកម្ពុជាគាំទ្រការរៀបចំព្រឹត្តិការណ៍ពិព័រណ៍ទេសចរនេះបាននិយាយរួមទៅយើងចូលរួមអបអរសាទរជាមួយគ្នាណាពីព្រោះព្រឹត្តិការណ៍នេះកើតឡើងយើងតស៊ូព្យាយាមរយៈពេល4ឆ្នាំហើយតាំងពី2015ចូល2016មកយើងតស៊ូដើម្បីធ្វើឲ្យព្រឹត្តិការណ៍នេះកើតឡើងនៅថ្ងៃនេះហើយស្អែកខាងស្អែកហ្នឹងបាទដល់ក្នុងហ្នឹងទៀតសោតយើងសួរថាយីពេលអត់បាទតម្រូវការចាំបាច់គឺអត់យីពេលទេពីព្រោះមនុស្សចេះតែកើតតម្រូវការចេះតែមានជាមួយនឹងបាទផ្នត់គំនិតរបស់មនុស្សចេះតែផ្លាយពីគ្នាចឹងណាចឹងបាទហើយការដើរលេងក្នុងស្រុកដើរលេងក្រៅស្រុកនៅតាមពិតទៅគឺបាទវាមានលក្ខណៈស្តៀងគ្នាប៉ុន្តែយើងឃើញហើយគ្រប់ប្រទេសទាំងអស់តែគេតែងតែមានការតាក់ទាញអញ្ចឹងណាគេណាហើយក្នុងព្រឹត្តិការណ៍នេះមិនមែនតែយើងផ្សព្វផ្សាយក្នុងស្រុកទេប៉ុន្តែយើងអ្នកដែលចូលរួមហ្នឹងជាពិសេសអ្នកដែលចូលរួមតាមពិព័រណ៍ហ្នឹងគាត់ផ្សព្វផ្សាយក្រៅស្រុកផងសម្បត្តិហោផងទេសចរក្នុងស្រុកផងជាមួយនឹងសេវាកម្មផ្សេងជាពិសេសផលិតផលរបស់ទេសចរដែលចេញពីសមាគមស្ត្រីកម្ពុជាណាទន្ទឹមនឹងនេះរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនចាត់ទុកពិព័រណ៍ទេសចរក្នុងស្រុកដែលកំពុងប្រារព្ធឡើងនេះពិតជាមានសារៈសំខាន់នៅក្នុងការចូលរួមផ្សព្វផ្សាយផលិតផលសេវាកម្មនិងគោលដៅទេសចរក្នុងស្រុកដល់សាធារណជនដើម្បីជួយជំរុញចលនាទេសចរក្នុងស្រុកពិព័រណ៍ទេសចរក្នុងស្រុកនេះក៏ជំរុញទេសចរក្នុងស្រុកឲ្យកើនឡើងដល់19លាននាក់នៅក្នុងឆ្នាំ2025
លោកថងខុនបន្តថាក្រសួងទេសចរក៏បានសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធនិងផ្នែកឯកជនក្នុងវិស័យទេសចរកំពុងសិក្សារៀបចំដាក់គោលនយោបាយកម្មវិធីកម្ពុជាមាតុភូមិខ្ញុំក្រោមពាក្យស្លោកទាំងអស់គ្នាអាចធ្វើដំណើរកម្សាន្តបាន Everyone Can Go និងបង្កើតកម្មវិធីបានដំណើរកម្សាន្តដែលមានកញ្ចប់ទស្សនកិច្ចក្នុងស្រុកដែលមានតម្លៃសមរម្យដើម្បីលើកទឹកចិត្តដល់សិស្សនិស្សិតសាស្ត្រាចារ្យមន្ត្រីរាជការកម្មករកម្មការិនីនិងកីឡាករកីឡាការិនីអាចធ្វើដំណើរកម្សាន្តឲ្យបានយ៉ាងហោចណាស់មួយដងក្នុងមួយឆ្នាំផងដែរដូច្នេះតើតំបន់ទេសចរនៅកម្ពុជាមានភាពសម្បូរបែបហើយឬនៅក្នុងការអន្តងចិត្តភ្ញៀវទេសចរក្នុងស្រុកដើរកម្សាន្តលោកស្រីឆៃស៊ូលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាបន្ថែមចាដល់យើងសម្លឹងមើលឃើញធនធានធម្មជាតិក៏ដូចជាគោលដៅទេសចរទាំងអស់ហ្នឹងក៏តែមានសក្តានុពលចាហើយដូច្នេះហើយបានយើងចង់បានការផ្សព្វផ្សាយហ្នឹងឲ្យកាន់តែទូលំទូលាយទៅទៀតដើម្បីឲ្យពលរដ្ឋទាំងអស់ហ្នឹងគាត់បានយល់ច្បាស់ហើយគាត់ងាកមកធ្វើទេសចរនៅក្នុងប្រទេសវិញដើម្បីជាចលនាជំរុញឲ្យមានទេសចរក្នុងស្រុកហ្នឹងកាន់តែកើនឡើងចាដើម្បីធ្វើឲ្យការចាយវាយចាធ្វើម៉េចឲ្យមានចំណូលជនជាតិឲ្យបានជាកើនជាងមុនចាក៏ដូចជាការបង្កើនការងារឲ្យពលរដ្ឋកម្ពុជាធ្វើកាន់តែច្រើនជាការមួយជួយឲ្យកាត់បន្ថយភាពក្រីក្រចាតែពិតយើងមានគោលដៅទេសចរល្អច្រើនណាស់ចាក៏តែដោយសារថាកន្លងមកពលរដ្ឋយើងគឺថាមិនទៅជាបានទៅដល់ដោយហេដ្ឋារចនាសម្ព័ន្ធយើងពីមុនមកយើងផ្លូវថ្នល់នេះយើងអត់បានស្របជាប់អីចឹងណាអញ្ចឹងថ្មីនេះរដ្ឋាភិបាលក៏មានការតបជាប់នឹងច្រើនហើយចាហើយចឹងហើយបានជាយើងចង់ផ្សព្វផ្សាយគាត់ដឹងថាគោលដៅឧទាហរណ៍ថាគោលដៅអរ៉ែងគោលដៅជីវភាពនេះគឺយើងបានទៅដល់ហើយតបជាប់ហើយចឹងបើគ្មានការផ្សព្វផ្សាយទេពលរដ្ឋទាំងអស់គាត់អត់ដឹងទេគាត់តែគិតថាអានឹងទៅអត់ដល់ចាអញ្ចឹងខ្ជិលស្រាវជ្រាវមើលចឹងហើយបានជាយើងបង្កើតពិព័រណ៍ក្នុងស្រុកនេះដើម្បីឲ្យបង្កើនការផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយទៅទៀតចាក្នុងគោលដៅជំរុញចលនាទេសចរក្នុងស្រុកនឹងឲ្យកាន់តែកើនឡើងចាទន្ទឹមនឹងនេះលោកអាងកំអៀងស្ថាបនិកទីភ្នាក់ងារទេសចរ Great អង្គរធួលមើលឃើញថា 90% នៃតំបន់ទេសចរនៅកម្ពុជាមានភាពសម្បូរបែបហើយឆ្លើយតបនឹងតម្រូវការពលរដ្ឋពីកំណាយើងស្គាល់ខ្លួនយើងឲ្យច្រើនចង់យើងស្គាល់គេសម្រាប់ពេលនេះគឺថាយើងគិតថាបានផ្ដល់ជូននឹង 90% ហើយ 90% បាទនៅសល់ 10% ទៅទៀតហ្នឹងវាតំបន់ដែលលើឆ្ងាយឬក៏ថាគាត់មិនទាន់ទៅដូចជាតការធ្វើដំណើរឡើងភ្នំអីចឹងប្រជាពលរដ្ឋយើងមិនទាន់និយមយើងមិនទាន់ផ្ដល់ជូនទេពេលនៅពេលដែលយើងអត់ទាន់រៀបចំសេវាខាងនឹងជូនច្រើនទេទៅពេលដែលថ្ងៃណាមួយប្រជាពលរដ្ឋយើងនិយមទៅដំណើរឡើងភ្នំពីទឹកភ្នំអរ៉ាជាទៅនៅតំបន់ក្នុងសំកុកខេត្តពោធិ៍សាត់ហើយបាត់ដំបងកោះកុងអីហ្នឹងកាន់តែច្រើនយើងរៀបចំជូនហើយបាទអ្នកជំនាញផ្នែកទេសចរព្រួយបារម្ភនៅពេលឃើញសន្ទុះពលរដ្ឋចេញទៅក្រៅប្រទេសមានការកើនឡើងដែលប្រៀបដូចជាការយកប្រាក់ទៅជួយជ្រោមជ្រែងកំណើនសេដ្ឋកិច្ចនៅក្រៅប្រទេសឆ្លើយតបការព្រួយបារម្ភនេះលោកស្រីឆៃស៊ូលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាផ្ដល់យោបល់ដោយសារថាយើងមើលឃើញថានៅមានការខ្វះខាតការខ្វះចន្លោះខ្លះដូច្នេះហើយបានយើងជាយាមធ្វើម៉េចឲ្យប្រជាសហគមន៍ទាំងអស់ហ្នឹងធ្វើម៉េចឲ្យគាត់យល់អំពីអ្វីទៅហៅថាគុណភាពនៃបដិសណ្ឋារកិច្ចនៃសេវាកម្មទាំងអស់ហ្នឹងចាអញ្ចឹងយើងព្យាយាមបញ្ជ្រាបតាមគ្រប់រូបភាពចាការសិក្ខាសាលាផងហើយនឹងការពិព័រណ៍នេះក៏អាចធ្វើឲ្យគាត់យល់កាន់តែច្បាស់ថាតើស្តង់ដារគូមានដល់កម្រិតណាអញ្ចឹងណាចាព្រោះថាយើងមើលឃើញមានការខ្វះខាតចាគាត់ការខ្វះខាតនៅតាមគ្រប់គោលដៅទេសចរហ្នឹងមិនទាន់អាចអន្តងចិត្តភ្ញៀវដែលមានលុយច្រើនហ្នឹងទៅស្នាក់នៅទីនោះដោយសារថាការខ្វះខាតចាភាពស្អាតបាតភាពស្តង់ដារហ្នឹងនៅមានការខ្វះចន្លោះដែរចាចឹងហើយនេះជាឱកាសមួយដែលគាត់អាចស្វែងយល់កាន់តែច្បាស់ថាវិស័យទេសចរពិតជាសំខាន់ហើយទេសចរតែយើងធ្វើយ៉ាងណាឲ្យត្រូវស្តង់ដារឲ្យគ្រប់នឹងអនាម័យហើយនឹងគុណភាពចាចឹងនេះជាឱកាសមួយសម្រាប់ពួកគាត់ចាយើងមើលឃើញហើយព្រឹកមិញពេលដែលបើកហើយពេលដែលគាត់មកដល់ហើយគាត់ដើរជួបនឹងរដ្ឋបាលទេសចរទាំងអស់ហ្នឹងគាត់ចាប់ដើមគេថាចាប់ដើមយល់ដឹងថាគាត់មានការខ្វះខាតមែនអញ្ចឹងណាចាព្រោះអីប្រជាសហគមន៍ទាំងអស់ហ្នឹងគាត់គ្មានលទ្ធភាពនឹងអាចទៅ
ទៅដើរ fail ទេទៅដើរដូចថាដើរទីផ្សារទៅតាមផ្សព្វផ្សាយតែខ្លួនឯងគាត់អត់មានឱកាសហ្នឹងទេគឺយើងជាអ្នករៀបចំឲ្យគាត់ទៅបានលោកហូវ៉ាន់ឌីទីប្រឹក្សាសមាគមទីភ្នាក់ងារទេសចរកម្ពុជានិងជាទីប្រឹក្សាសហភាពពាណិជ្ជកម្មកម្ពុជាបាទនៅពេលបច្ចុប្បន្ននេះយើងឃើញថាគ្រប់កម្រិតនៅពេលដែលយើងធ្លាប់ទៅស្រុកគេហើយធ្លាប់ភ្លក់នៅសេវាកម្មគ្រប់ខ្នាតគ្រប់ប្រភេទទើបយើងឃើញថាកម្ពុជាមានកម្រិតមិនអន់ទេជាមួយនឹងប្រទេសអភិវឌ្ឍន៍មួយចំនួនណាគេណាបាទដូច្នេះការឆ្លើយតបនៅពេលបច្ចុប្បន្ននេះគឺបានជួបនឹងឬក៏យើងហៅថាបានដល់កម្រិតមួយដែលភ្ញៀវទេសចរនៅក្នុងស្រុកក៏អាចទទួលយកបាននិងភ្ញៀវទេសចរក្រៅស្រុកក៏អាចទទួលយកបានហើយទៀតលោកអាងកំអៀងស្ថាបនិកទីភ្នាក់ងារទេសចរ Great Uncle Tour យើងមានសម្បទាមានសេវាកម្មក៏ច្រើនបែបច្រើនយ៉ាងក៏ជូនប៉ុន្តែក៏ទាមទារមានការបន្ថែមលើសេវាកម្មលើបន្តសម្បទាតែចាំបាច់បន្ថែមដោយថាឧទាហរណ៍ថាការធ្វើដំណើរបច្ចុប្បន្នយើងធ្វើដំណើរតាមយានយន្តធម្មតាយានយន្តទាំងយ៉ាងប៉ុន្តែទៅមុខទៀតជាចប់ខ្លះគេត្រូវតែមានការផ្ដល់ជូននៅយានយន្តឲ្យទំនើបហើយដូចថាមានសេវាកម្មតាមហេលីកូបទ័រតាមអូថងទីស្នាក់ដំណើរកំសាន្តអីចឹងគេថានោះហើយដូចជាការនៅសមុទ្រនៅតំបន់សមុទ្រនៅប្រទេសជឿនលឿនគេមានសេវាកម្មជិះទូកកំសាន្តឯកជនអីចឹងតែថ្លៃយើងគិតថាថ្លៃខ្លាំងហើយយើងគិតថាសេវាកម្មទំនិញរបស់បែបហ្នឹងមិនទាន់ចាំបាច់សម្រាប់ស្រុកខ្មែរហើយប្រជាពលរដ្ឋខ្មែរយើងមិនទាន់មានតម្រូវការច្រើននៅឡើយទេប៉ុន្តែជាមិនផុតទេទៅមុខខ្ញុំមើលថារង3ឆ្នាំឬអីទៀតហ្នឹងគឺថាសេវាកម្មទំនើបទាំងអស់ហ្នឹងមិនទៅមាននៅក្នុងសមុទ្រខ្មែរមិនទៅមាននៅក្នុងតំបន់ទេសចរខ្មែររំលែកឋានមិនមាននៅប្រមូលផ្ដុំនៅតំបន់ដែលជាសុំខេត្តទេរំលែកឋានអាចទៅមាននៅតំបន់ក្បែររំលែកឋានជំនាញសេវាកម្មនៅសេវាកម្មនៅហ្នឹងគឺថាទៅមាននៅក្បែររំលែកឋានតំបន់ដែលគេអនុញ្ញាតឲ្យធ្វើហ្នឹងគឺថាទៅមានរបស់ហ្នឹងទេសចរពិបាកនឹងការទៅទស្សនាតំបន់រំលែកឋានស្លាប់ហើយត្រឡប់មកស្នាក់នៅទីរួមខេត្តនៅទីប្រជុំជនប្រមូលផ្ដុំអញ្ចឹងគឺថាអាហ្នឹងខាត់ទេច្រើនគាត់ចង់ទៅសាច់ទៅឡែកសាច់ទៅឆ្ងាយទៅសម្រាប់ទទួលបានអារម្មណ៍ទទួលបានការសម្រាប់ហ្នឹងគឺថាពេញលក្ខណៈសម្រាប់សម័យកាលរៀនភាសាបារាំងនៅក្នុងកម្មវិធីរៀនភាសាបារាំងរបស់យើងនៅសប្តាហ៍នេះមកពិសេសសូមអញ្ជើញប្រិយមិត្តអ្នកស្ដាប់ស្វែងយល់អំពីសារៈសំខាន់នៃការសម្រាកបាយថ្ងៃត្រង់របស់អ្នកក្រុងប៉ារីសភ្ញៀវរបស់ពិសេសនៅថ្ងៃនេះគឺកញ្ញា Alexandra ដែលជាជនជាតិស្លូវ៉ាគីកញ្ញា Alexandra បានសង្កេតឃើញថានៅពេលថ្ងៃត្រង់តាមបណ្ដាការិយាល័យកន្លែងធ្វើការនានានៅក្នុងទីក្រុងប៉ារីសស្ងាត់ឲ្យជ្រងំតែបើនៅតាមហាងភោជនីយដ្ឋានវិញមនុស្សយ៉ាងច្រើនណែនណាន់រកកន្លែងអង្គុយស្ទើរគ្មានដើម្បីស្វែងយល់ឲ្យបានច្បាស់អំពីទម្លាប់បាយថ្ងៃត្រង់របស់អ្នកទីក្រុងប៉ារីសពិសេសនឹងនាំកញ្ញា Alexandra ទៅកាន់ភោជនីយដ្ឋានមួយដ៏ល្បីនៅក្នុងទីក្រុងប៉ារីសដែលបានបើកទ្វារលក់អស់រយៈពេល120ឆ្នាំមកហើយសូមអញ្ជើញស្ដាប់និងសិក្សាជាមួយមកពិសេសដូចតទៅ Parlez-vous Paris? Parlez-vous Paris? Parlez-vous Paris? Bonjour, je m'appelle Alexandra, j'ai 28 ans, je viens de la Slovaquie et ça fait 1 an que je suis à Paris. Depuis mon arrivée à Paris, j'ai remarqué que le repas du midi est très important et les gens prennent beaucoup de temps pour apprécier le repas. Et je me demandais pourquoi c'est aussi important en France. ជំរាបសួរប្រិយមិត្តថ្ងៃនេះខ្ញុំបានមកជួបភ្ញៀវយើងម្នាក់ទៀតគឺកញ្ញា Alexandra ដែលជាជនជាតិស្លូវ៉ាគី Alexandra ជាឆ្ងល់ថាហេតុអ្វីបានជានៅស្រុកបារាំងនេះពេលញ៉ាំបាយថ្ងៃត្រង់វាសំខាន់ណាស់ដើម្បីបានចម្លើយពួកយើងនឹងនាំគ្នាទៅភោជនីយដ្ឋានមួយឈ្មោះថា Brasserie Mola. Bonjour. Bonjour. On vient pour déjeuner. Merci beaucoup. Est-ce que tu peux me donner ton impression à l'arrivée là? C'est très joli. Il y a la décoration en mosaïque, en marbre. C'est très ancien, très élégant, très chic.
La brasserie Mola ចាប់ផ្ដើមបើកលក់នៅឆ្នាំ 1895 នៅក្នុងហាងនេះគេតុបតែងស្អាតមែនទែនតាមរបៀបស្ទីលសិល្បៈជំនាន់នោះហៅថា Art Nouveau. Bonjour monsieur. Alors mettez-moi les 6 huîtres de clair. 6 fils de clair, d'accord. Le homard, vous le souhaitez comment? Le homard. Grillé ou thermidor, qu'est-ce que vous conseillez? Moi personnellement. Oui, moi de top ខាងនោះមានភ្ញៀវម្នាក់រៀងចាស់នោះគាត់ស្លៀកពាក់លយមែនទែន Voilà, donc grillé. Thermidor, il y a plein de sauces. Et puis mettez-moi le demi-muscadet. Une demi-muscadet? De bouteille. Oui. Est-ce que vous souhaitez de l'eau à table, monsieur? D'accord. Je vous remercie. គាត់ហៅម្ហូបមកពិសាមានគ្រុំស្រស់បង្កងអាំងអូម៉ា grillé ហើយមានសារទៅពាំងបាយជូរសទៀតគ្រាន់តែបាយថ្ងៃត្រង់សោះហៅម្ហូបមកច្រើនមុខនោះច្រើន Béatrice. Oui. Un café mal chaud pour moi s'il vous plaît. D'accord. លោក Marshall ជានាយកភោជនីយដ្ឋាននេះគាត់នឹងមកឆ្លើយសំណួររបស់ Alexandra ដើម្បីឲ្យយើងអស់ចម្ងល់ទាំងអស់គ្នា Bonjour. Bonjour. Est-ce que vous pouvez me dire plus sur la brasserie Mola? Historiquement, c'était un endroit qui appartenait à des marchands de bière et qui étaient là pour y couler les bières qu'ils fabriquaient eux-mêmes. Une brasserie គឺមានន័យថាជាកន្លែងដែលគេធ្វើស្រាបៀរដំបូងឡើយម្ចាស់ហាងធ្វើស្រាបៀរនៅកន្លែងនេះហើយលក់ឲ្យភ្ញៀវនៅទីនេះផ្ទាល់តែម្ដង J'ai remarqué qu'à Paris on a aussi des restaurants, des bistrots et les brasseries où on peut manger. Est-ce que vous pouvez m'expliquer quelle est la différence entre chacun? Pour faire la différence entre une brasserie et un restaurant, une brasserie est un établissement qui est ouvert en continu. Par exemple, chez Mollard, on ouvre à midi et nous prenons la dernière commande à minuit et demi. Cela veut dire que vous pouvez manger à toute heure entre midi et minuit et demi. ហាង brasserie និងហាងធម្មតាវាខុសគ្នាត្រង់ថានៅ brasserie នេះយើងចង់មកញ៉ាំពេលស្មានណាក៏បានដែរ À 15h, vous pouvez manger un plateau de fruits de mer. À 16h, vous pouvez manger une seule meunière. À 17h, un steak tartare. À 18h, une entrecôte. À minuit, une soupe à l'oignon gratiné. Un restaurant, lui, va certainement être fermé après une certaine heure, vers 2h, 3h. Il va réouvrir vers 18h ou 19h. Ça dépend. តែបើតាមភោជនីយដ្ឋានធម្មតាវិញគឺគេបើកលក់តែពេលថ្ងៃត្រង់និងពេលល្ងាចទេតែពេលរសៀលគេបិទទ្វារ Pour les Français, c'est très typique qu'à l'heure de déjeuner, ils abandonnent tout et ils vont manger. Pourquoi c'est aussi sacré d'apprécier le repas de midi? D'abord, en France, on aime manger. Ça fait partie de la culture française. Et le déjeuner, c'est important. Le déjeuner, c'est une coupure dans la journée de travail. ជនជាតិបារាំងគេផ្ដល់សារៈសំខាន់ឲ្យបាយថ្ងៃត្រង់ណាស់ Le déjeuner ជាពិសេសអ្នកនៅប៉ារីនេះតែម្ដងតាមហាងសឹងគ្រប់កន្លែងនៅចន្លោះម៉ោង 12 ទៅម៉ោង 2 ហ្នឹងមនុស្សពេញរកកន្លែងអង្គុយគ្មានទេដូចនៅក្នុងហាងនេះអញ្ចឹង Bien boire, bien manger sont des facteurs essentiels au bien-être. Et peut-être que c'est ce que viennent chercher les Français pendant la pause déjeuner. ហើយពេលសម្រាប់បាយថ្ងៃត្រង់ហ្នឹងវាសំខាន់មែនទែនព្រោះម្នាក់ចូលធ្វើការតាំងពីព្រលឹមមកអញ្ចឹងហើយម្នាក់ត្រូវការយកពេលវេលានេះមកសម្រាប់ខួរក្បាលឆ្លាស់មុខឆ្លាស់មាត់ Est-ce que la clientèle change pendant la journée si les clients sont différents le midi et le soir? Il faut savoir que le quartier Saint-Lazare, c'est un grand quartier d'affaires. Des banques, des assurances, des sociétés publiques, qui fait que le midi, il y a essentiellement une clientèle d'affaires. នៅហាងនេះភាគច្រើនពេលបាយថ្ងៃត្រង់សម្បូរភ្ញៀវដែលជាអ្នកជំនួញគេណាត់គ្នាមកញ៉ាំបាយបដានិយាយពីការងាររកស៊ីគេបដា Les déjeuners d'affaires. Alors ceux qui viennent dans les restaurants le soir, il y a un côté loisir, un côté plaisir. Donc le soir, vous avez entre autres des sorties de spectacle par exemple. Les personnes viennent vers 22h30, 23h30 pour dîner, voire souper. ដល់ពេលល្ងាច dîner ភាគច្រើនមានភ្ញៀវទេសចរឬក៏ភ្ញៀវធម្មតាដែលគេមកញ៉ាំបាយល្ងាចហើយដល់យប់បន្តិចទៅចាប់ពីម៉ោង 10 យប់កន្លះទៅមានភ្ញៀវមកញ៉ាំអាហារពេលយប់ឬ souper បន្ទាប់ពីគេចេញពីមើលល្ខោនមើលកុនអីជាដើម Et le week-end ou les jours fériés, vous avez la clientèle de famille traditionnelle française qui sortent en famille pour les jours fériés, pour les fêtes religieuses. C'est une autre catégorie de clientèle. តែដល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យវិញគាត់ថាមានគេមកញ៉ាំជាលក្ខណៈគ្រួសារហើយភាគច្រើននឹងអង្គុយញ៉ាំពេញមួយរសៀលតែម្ដង Alexandra, on va commander. Commander. គួរយូរទៅចាប់ផ្ដើមកោពោះឲ្យតែខ្ញុំគិតមកពីនេះហៅម្ហូបមកញ៉ាំសិន
លោកដែលស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅរុស្ស៊ីថ្ងៃសៅរ៍នេះបានឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកដែលតែងតែតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI តាំងពីដើមដល់ចប់បន្ទាប់ពីនេះលោកនាងនឹងបានស្ដាប់កម្មវិធីព័ត៌មានខ្លីជាភាសាបារាំងរយៈពេល10នាទីហើយនៅម៉ោង 2:30 នាទីរសៀលគឺជាព័ត៌មានខ្លីជាភាសាខ្មែរផ្សាយរៀងរាល់1ម៉ោងម្ដងខ្ញុំសូមអរគុណសិដ្ឋាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំសំណប់នៅសក្តិនៃវិទ្យុបារាំងអន្តរជាតិ RFI ប្រចាំថ្ងៃសៅរ៍នេះសូមអរគុណនិងសូមជម្រាបលាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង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 